តកតងជាមួយនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលចង់បាន 25% នៅឆ្នាំ2027គឺខ្ញុំគិតថាយើងអាចនឹងធ្វើបានលឿនប្រសិនបើយើងមានគេហៅថាទុនរង្វាន់គ្រប់គ្រាន់បាទព្រោះឥឡូវយើងមានយើងបច្ចុប្បន្នច្រើនយើងគិតថាឥឡូវយើងមានយកតែ8ក្រុមហ៊ុនមកជាឧទាហរណ៍ដែលគាត់កែច្នៃបានប្រហែលថាគាត់ធ្វើមួយថ្ងៃគាត់ធ្វើ8ម៉ោងគាត់កែច្នៃបានបិទគាត់ច្នៃបានដែលណា5000ឯងអញ្ចឹងបើគាត់ធ្វើគុណ2 6 10ម៉ោងគាត់កែច្នៃបាន10000បាទអញ្ចឹងវាចូលដល់8000 8000ហ្នឹងយើងរាប់តែអ្នកដែលសំខាន់សំខាន់ដែលអាចនាំចេញបានតែរាល់ថ្ងៃនេះគឺមានក្រុមហ៊ុនថ្មីថ្មីដែលគាត់មកទៀតអញ្ចឹងគាត់មកធ្វើខ្ញុំគិតថាបើសិនជាពួកគាត់ហ្នឹងមានទុនបំពេញគ្រប់គ្រាន់ហើយខាងរដ្ឋាភិបាលឬក៏ស្ថាប័នដែលពាក់ព័ន្ធធ្វើមិនថាជួយឲ្យការកែច្នៃហ្នឹងមានថ្លៃដើមរៀងទៀតខ្ញុំគិតថាលឿនបាទខ្មែរយើងនឹងអាចលឿនអត់ប្របាទីលឿនហើយអ្វីមួយទៀតដែលខ្មែរយើងមានលក្ខណៈពិសេសនោះគឺយើងមានពូជ M23 ហ្នឹងដែលប្រទេសគេវាអត់មានបាទអត់មានហើយយើងមានគេឥឡូវហ្នឹងប៉ុន្តែគ្រាន់តែថានៅលើពិភពលោកអត់ទាន់ស្គាល់ទូលំទូលាយទេតែតាំងពីសហព័ន្ធផ្សព្វផ្សាយចុះគ្រប់ប្រទេសយើងទៅសហព័ន្ធយើងបានដើរច្រើនដែរយើងបានទៅ World Cashew Conference ហើយយើងបានបញ្ចុះបញ្ចូលគេឲ្យមកធ្វើនៅស្រុកខ្មែរហើយបន្ទាប់មកយើងបានទៅតាំងពិព័រណ៍នៅអង់គ្លេសយើងបានទៅតាំងពិព័រណ៍នៅអាមេរិកយើងបានទៅចិនសិតតែខ្នាតយយៈចង់និយាយថាប្រទេសដែលនាំចូលស្វាយចន្ទីសម្រាប់យកតញ្ញាំឆាយនឹងគេគឺប្រទេសអាមេរិកបាទហើយបន្ទាប់មកអឺរ៉ុបបន្ទាប់មកចិនហើយអាកន្លែងហ្នឹងគឺដែលយើងគិតថាយើងមានទីផ្សារហើយបាទអញ្ចឹងបើសិនជាការកែច្នៃយើងនេះថ្លៃដើមអាចប្រកួតប្រជែងបានគឺខ្ញុំគិតថាការដែលយើងឈានទៅរក25%នៅឆ្នាំ2027ហ្នឹងគឺអត់បាក់ហើយមួយទៀតដែលតាក់ទងជាមួយសមាជិករបស់សហព័ន្ធស្វាយចន្ទីភាគច្រើនពួកគាត់ជាអ្នកកែច្នៃបាទតែគាត់កែច្នៃជាងគាត់ដឹងគាត់គិតថាវាវិធីអាចបាទរឿងថ្លៃដើមទៀតនឹងដែរលោកតារាចង់បានឲ្យថ្លៃដើមនោះប្រមាណទៅឲ្យធ្វើមិនទៅឲ្យបើធៀបជាមួយគេចិត្តខាងហ្នឹងគេថ្លៃដើមនៃការកែច្នៃហ្នឹងគេប្រមាណទៅឲ្យវិធីសាស្ត្រនៅខ្មែរយើងតើរបៀបបន្ថយថ្លៃដើមនោះគួរធ្វើយ៉ាងម៉េចខ្ញុំនិយាយឲ្យចំហ្មងខ្ញុំគិតជាគីឡូបាទចន្ទទី1គីឡូគុណភាពដូចគ្នាអីទាំងអស់គឺខ្មែរយើងលក់លើសគេ 0.5 ដុល្លារក្នុង1គីឡូអញ្ចឹងអ្នកទិញយើងគិតថាយើងគិតថា1គីឡូចុះមក1តោនបាទវាច្រើនអញ្ចឹងកន្លែងហ្នឹងដែលយើងត្រូវកាត់ថយយើងនៅឆ្ងាយពីគេពេកបាទយើងនៅឆ្ងាយពីគេពេកហើយដើម្បីឲ្យកាត់បន្ថយថ្លៃដើមបានទី1គឺតាក់ទងជាមួយនឹងទុនវិនិយោគទុននៃប្រាក់កម្ចីដែលទិញរ៉ណាត់ហ្នឹងធ្វើមិនឲ្យទុនហ្នឹងឲ្យបានយកការប្រាក់ឲ្យបានទៀបហើយខ្ចីឲ្យច្រើនតាមដែលអាចធ្វើបានហើយកុំឲ្យសូវមានកូលេស្តេរ៉ុលបានន័យថាទ្រព្យបញ្ចាំដោយសារភាគច្រើនអ្នកដែលធ្វើទាំងអស់ហ្នឹងគាត់អត់សូវមាន value ដើម្បីប្រចាំរលុយបានរាប់លានទេហើយមួយទៀតគឺយើងចង់ឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ឲ្យមានចុះ free trade agreement ជាមួយនឹងប្រទេសជិតខាងប៉ុន្តែ free trade agreement ហ្នឹងគ្រាន់តែថាកុំឲ្យតែមានការនាំចូលទៅប្រទេសគេទៅអត់ជាប់ពន្ធប៉ុន្តែវាមានអីផ្សេងទៀតឧទាហរណ៍ថាទៅដល់ហ្នឹងអមថាយើងលក់រ៉ណាត់រ៉ខាស៊ូដែលកែច្នៃហើយទៅដល់ហ្នឹងវាអត់ជាប់ពន្ធអត់ជាប់ទាំងអស់អត់ជាប់ទាំង VAT ទៀតប៉ុន្តែមុនដល់ពេលដែលយើងលីងដាក់អំបិលដាក់អីហើយទៅជាសម្រេចគេយកពន្ធយើងវិញតើអត់មិនពុននាំចូលទេណាបាននិយាយថាពុននោះហ្នឹងគេថាឲ្យតែសម្រាប់ចឹងហើយគឺពុនដែលគេ VAT ហ្នឹងគេយករហូតដល់ 25% អាហ្នឹងខ្ញុំធ្លាប់មានបបសតទៅអង់គ្លេសបាទហើយកន្លែងហ្នឹងហើយដែលយើងបានតំណាំចូល free ប៉ុន្តែយើងនៅជាប់អានោះដែរបើយើងអាចចរចាជាមួយនឹងរដ្ឋាភិបាលគេថាលើកលែងឲ្យ
ឲ្យប្រជាជនឲ្យខ្មែរទៅដើម្បីថាយើងមាន free trade agreement ហើយប៉ុន្តែអានេះសុំលើកប៉ុណ្ណឹងបើសិនតែមិនប៉ុណ្ណឹងទេយើងអាចប្រកួតប្រជែងជាមួយគេបានទេបាទអាហ្នឹងមួយហើយមួយទៀតគឺរាល់ពុនទាំងអស់តាក់ទងមួយកសកម្មគួរតែអត់យល់មកបាទ free មកលើកទឹកចិត្តថាកុំយល់មកហើយមួយទៀតខ្ញុំក៏បានពិភាក្សាជាមួយនឹងក្រុមប្រឹក្សាពិបាលយើងដែរដើម្បីធ្វើម៉េចឲ្យមានការកែច្នៃឲ្យមានចំណេញនៅស្រុកខ្មែរបានច្រើនហ្នឹងយើងគួរតែគិតគូរពីរឿងយុពុនដែលញ៉ាំនាំចេញរ៉ូណាត់វិញបាទរ៉ូណាត់ដែរព្រោះនៅប្រទេសនៅលើពិភពលោកប្រទេសណាក៏គេយកជប៉ុនដែរបាទប៉ុន្តែយើងធ្វើម៉េចឲ្យកាត់បន្ថយការចំណាយអីផ្សេងផ្សេងតែឲ្យយកពុនអស់ហ្នឹងមកបាទហើយយើងយកពុនយើងលួយលុយហ្នឹងយើងមកជួយចាន់ទីទិញចាន់ទីដើម្បីឲ្យនេះយើងកែច្នៃវិញ